ស្វាគមន៍អ្នកទាំងអស់គ្នាចឹងថ្ងៃនេះខ្ញុំចង់និយាយមេរៀនមួយទាក់ទងនឹងឆាហូតអាស្មាចឹងជំងឺហឺតនៅក្នុងកូនក្មេងហើយអ្វីដែលខ្ញុំនិយាយគឺជាទូទៅវាទាក់ទងនឹង practitioner ជាងចឹងតួយើងនិយាយជាមេរៀនប៉ុន្តែយើងនិយាយពីបទពិសោធន៍ដែលយើងធ្វើការអូខេអញ្ចឹងសនួរតំបងសួរថា definition របស់វាស្អីគេជាអាស្មាចឹងអាស្មាយើងគេថាវាទី1ជា chronicinflammation chronic inflammation of lung airway ចឹង lung airway ទៅនេះយើងសំដៅទៅលើពួក bronch ចឹង bronch វាខុសពី bronchial ចឹង bronchial វាទូចទៀតហើយអ្វីដែលសំខាន់ដែលយើងចង់និយាយទៅនេះចង់និយាយថា bronch វាមាន smooth muscleចឹងចំណុចសំខាន់នៃការព្យាបាលគឺត្រង់កន្លែង smooth muscle អញ្ចឹងយើងនឹងនិយាយលម្អិតនៅពេលដែលយើងទៅដល់និយាយតាក់ទងជាមួយនឹង treatment ហើយ bronchial គេថាពេលខ្លះវាមាន smooth muscle ដែរតែវា discontinue វាមានតិចតួច discontinue ចុះវាមានច្រើនអញ្ចឹងមកយើងនិយាយថាក្មេងៗbronchiality ឲ្យ nebulizer ទៅវាអត់ទាន់មាន receptor ទៅជាមួយឆ្នាំឧទាហរណ៍អញ្ចឹងដោយសារអីដោយសារវាក្នុងឆ្លៃទីវាមាន smooth muscle ដែរនេះវាមាន smooth muscle បើសិនតែយើងគូររូបចឹងអានេះជា bronch អានេះជា epithelium របស់វាហើយនៅខាងក្រៅនេះគឺវារុំហុំទៅដោយ smooth muscle នេះជា smooth muscle ក្នុង bronchial វាអត់មានទេវាមានតែវា discontinue ចំណុចទី2យើងនិយាយស្រួលស្ដាប់គឺអ្នកជំងឺមាន dyspnea dyspnea គេទូទៅជា expiration ចឹង prolong expiration ផឹងដកដង្ហើមចេញមកវិញវាយូរបូកនឹង wheezing យើងស្ដាប់ទៅលើ wheezing បូកនឹងច្រើនជាង2 episode នោះមានន័យថាគាត់កាត់2ដងលើកទី3លើកទី4ទី5អញ្ចឹងអ្នកជំងឺដែល hot ចូលមកដែលយើងសង្ស័យអាស្មាឬក៏ថាអាចជា pneumonia ឬជាប្រងឡាយទីមក hot ត្រូវសួរថា hot លើកទីប៉ុន្មានហើយបើសិនជាគាត់ថាគាត់ hot ហ្នឹង hot ច្រើនដងហើយអញ្ចឹងយើងបញ្ជាក់ទៀតថាពេលដែលគាត់ hot គាត់ឆ្ពង់អត់ហើយឆ្ពង់ហ្នឹង respond អត់អញ្ចឹងយើងថែមមួយទៀតថាគាត់ជាទូទៅអ្នកខ្លះគេនិយាយអ្នកខ្លះគេអត់ធ្វើទូទៅគេថាថែមមួយទៀតគឺ reversible with bronchodilator អញ្ចឹងដូចពួកសាប៊ុយតាមុលវងតលៀនអីអីហ្នឹងឬក៏ពួក muscle relaxation medication ផ្សេងទៀតអញ្ចឹងគាត់មាន hot បូកនឹង wheezing ស្រាប់តែលើ wheezing ឬស្នាស៊ីបឡង់ច្រើនជាង episode ឡើងទៅហើយអាចមាន reversible ចឹងយើងត្រូវសួរអស់តកតង history អញ្ចឹងធ្វើឲ្យយើង suspect ថាខ្លួនហ្នឹងអាចជា asthma គេថាជាទូទៅអត់វាអត់អាចកើតអាយុទេពេលខ្លះក្រុមមួយឆ្នាំ10ខែឬក៏លើសពីហ្នឹងក៏អាចមាន asthma ដែរឬក៏គេមិននិយាយចំ asthma ទេក្នុងភាសាបារាំងគេហៅbronchiolitis asthmatiform អញ្ចឹងស្រដៀង asthma treatment វាដូច asthma អង់គ្លេសពេលខ្លះយើងហៅថា reactive airway disease បានន័យថាវា reactive មួយអីមួយទៅធ្វើឲ្យទបៀតផ្លូវខ្យល់ហ្នឹងស្ដាប់ទៅលើ wheezing ប៉ុន្តែឲ្យ bronchodilator ទៅវា reversible មកវិញអញ្ចឹងយើងអត់កើតអាយុទេលើមុនយើងតែហ្នឹងតលើសពី2ឆ្នាំគេហៅ asthma ហើយ definition ថ្មីគឺអញ្ចឹងអត់ហៅ asthma ទេអូខេអញ្ចឹងគេសួរថា asthma ហ្នឹងcause វាមកពីអីអញ្ចឹង cause វាមកច្រើនអញ្ចឹងនៅពេលដែលយើងខនិយាយពី cause របស់វាយើងនិយាយ trigger factor អញ្ចឹង trigger factor ឬបារាំងគេហៅ factor favorizer ហ្នឹងវាមានច្រើនអញ្ចឹងពួក trigger factor ហ្នឹងឯងតែធ្វើឲ្យកូនហ្នឹងវាហត់ហើយវាចូលរួមដោយសារទី1អាចដោយសារ environment អញ្ចឹងអាចរឿងអាកាសធាតុចឹងកូនខ្លះហ្នឹងពេលកូនចាប់តាមទៅត្រជាក់គាត់ធ្វើទុក pollen អញ្ចឹងនៅសក់គេតែ pollen ហ្នឹងយើងមិនសូវមានទេយើងមានតែ dust ដីហុយចឹងដីហុយ smoke ចឹងអាចតកតង smoke នោះដូចផ្សែងឡានផ្សែងបរិយផ្សែងជាក្រានបាយឬក៏ពេលខ្លះតកតង animal
រោមសត្វរោមឆ្កែរោមតុក្កតាពេលខ្លះរោមតុក្កតាហ្នឹងក៏អាចតែពេលខ្លះតាក់ទង food ចំណីអាហារមួយដបងពេលខ្លះតាក់ទងនឹង excessive exercise មានន័យថាពេលខ្លះកូនក្មេងវាលេងខ្លាំងពេកលេងទៅហត់ជោះជាប់មកហ្នឹងក៏អាចដែរពេលខ្លះទៀតអាចតាក់ទងនឹងviral infection ចឹង UTI កូនញុកប្រសាយទៅវាទៅជាអញ្ចឹងចឹងហើយទាំងអស់ហ្នឹងជា trigger factor ហើយនៅពេលដែលយើង treatment គឺយើងសំខាន់ធ្វើបញ្ជូនអ្នកជំងឺឲ្យគាត់តាមដានថាអ្វីមួយជា trigger factor របស់គាត់បើមិនចឹងទេនៅពេលដែលគាត់ធូរនៅពេលដែលគាត់អន់ហើយគាត់មកជួបយើងគាត់ទៅប៉ះរបស់ហ្នឹងគឺគាត់ហត់ទៀតអញ្ចឹង trigger factor សំខាន់ជាងគេសួរថាអ្វីដែលបង្កឲ្យអាស្មាអញ្ចឹងយើងនិយាយលើកតោងនឹង hypersensitivity បន្តិចអញ្ចឹងខ្ញុំមានវីដេអូមួយដែលនិយាយតាក់ទង hyper sensitivity មកចង់លម្អិតទៅមើលវីដេអូមុន hyper sensitivity sensitivity អញ្ចឹងវាមាន hyper sensitivity 1 2 3 and 4អញ្ចឹងតែខ្ញុំចង់និយាយត្រឹមតែ hyper sensitivity 1ទេនៅក្នុង hyper sensitivity មាន A4 អញ្ចឹងវាមានអាតូពីបានន័យថាគាត់នឹងជាស៊ុយសេអាតូពីមានន័យថាគាត់ងាយនឹងអាឡែស៊ីជាមួយអីមួយអាចជាអាស្មាអាចជាអាឡឺជីឬក៏ anaphylactic reaction anaphylactic reaction អញ្ចឹងយើងនិយាយថាអាស្មាមួយថាពេលដែលគាត់មានអាស្មាធ្វើទុកអាស្មានឹងដោយពួក trigger factor វាធ្វើទុកមិនខ្លះឧទាហរណ៍ថានេះជា allergen មួយអញ្ចឹង allergen ចូលមកក្នុងខ្លួនយើងអាចជារោមសត្វអាចជាផ្សែងឬក៏ឆ្អែមួយចូលមករួមយើងខ្លួនយើងវាទៅ stimulate ពួក lymphocyte អញ្ចឹងយើងដឹងហើយថា lymphocyte B គឺបង្កើតពួក antibody អញ្ចឹង lymphocyte B ដើម្បីបង្កើត antibody បាន antibody បានឬត្រូវវាបំលែងទៅជា plasma cell អញ្ចឹងបន្ទាប់ពីបំលែងទៅជា plasma cell វាមានតួនាទីបញ្ចេញពួក immunoglobulin អញ្ចឹងនៅក្នុងអាឡែស៊ីជាទូទៅ hypersensitivity គេអាចនិយាយមួយទៀតគឺ IgE mediated បានន័យថាតកតូននឹង IgE mediated hypersensitivity អញ្ចឹងនៅពេលដែលវាចេញមកសពួក IgE អញ្ចឹងពួក IgE ហ្នឹងវាទៅតុបនៅលើពួក mast cell អញ្ចឹង mast cell characteristic របស់ mast cell គឺសម្បូរដោយ granules អញ្ចឹងវាតុបលើអញ្ចឹងអាហ្នឹង first exposure នៅពេលដែលមាន second exposure តដែលហ្នឹងគឺ second exposureវាមកធ្វើគេហៅ cross reaction គេវាមកទុំអញ្ចឹងធម្មតាអង់ទីបារីយើងបើមានរោគវាមកទុំណានឹងមួយប៉ុន្តែនេះវាមកទុំទាំងពីរអញ្ចឹងគេហៅថា cross reaction អញ្ចឹងវាធ្វើឲ្យ release ពួក granule នេះអញ្ចឹង granule ហ្នឹងស្អាចមានអីខ្លះអញ្ចឹងអាចមានពួក leukotriene អាចមានពួក vasoactive ចឹងដូចពួក histamine ពួកអីហ្នឹងពួក vasoactive អាចមានពួក prostaglandin ឬក៏មានពួក cytokine ឬក៏ពួក leukoantilukin អីហ្នឹងចឹងពួកហ្នឹងឯងវាធ្វើឲ្យមាន reaction inflammation ចឹង inflammatory reaction ចឹងសួរថា inflammatory reaction ទៅណាវាមាន action ទៅលើនេះជា smooth muscle អញ្ចឹងយើងនិយាយមិញថា smooth muscle ឬក៏ bone sleeves ហ្នឹងវានៅលើ bronchial smooth muscle អញ្ចឹងនៅលើ bronch នៅលើ bronch អញ្ចឹងវានៅជុំវិញ bronch អញ្ចឹងបើមកហៅថានេះជា bronch smooth muscle វានៅព័ទ្ធជុំវិញអញ្ចឹងតែវានៅព័ទ្ធជុំវិញនេះជា smooth muscle អញ្ចឹងអានេះជា smooth muscle នេះជា bronch អញ្ចឹងនៅពេលដែលវាមាន inflammationអញ្ចឹង inflammation reaction វាមានទៅលើ smooth muscle អញ្ចឹងទៅលើ smooth muscle ហ្នឹងមាន receptor 2ទៀតអញ្ចឹង receptor 2ហ្នឹងគឺ beta der receptor ឬក៏ beta der agonist receptor ហើយនឹងមួយទៀតគេហៅ muscarinic receptor ហ្នឹងជាពួក acid ពួក cholinergic receptor អញ្ចឹងពីរហ្នឹងវាមាន action ប្រឆាំងគ្នាទី1គឺពួកនេះវាមានធ្វើaction របស់វាគឺ muscle relaxation អានេះទៅឲ្យ muscle contraction
ចឹងពីហ្នឹងវាមាន action ផ្សេងគ្នាអញ្ចឹងនៅពេលដែលមាន inflammatory reaction ទៅលើ muscle ហ្នឹងវាធ្វើឲ្យ broncho constriction ដោយសារអីដោយសារ smooth muscle ព័ទ្ធជុំវិញប្រង់ហ្នឹងអញ្ចឹងវាច្បាច់ទៅសួតយើងវារួមទូចអញ្ចឹងនៅពេលដែលវារួមទូចវា hot យើងស្ដាប់ទៅលឺ wheezing ប៉ុន្តែអត់មាន secretion នេះដោយសារវាអត់តាក់ទងខាងក្នុងប្រង់ឯងវាតាក់ទង smooth muscle ខាងក្រៅអញ្ចឹងមកយើងមានឆ្នាំមួយពួក beta mimetic ឬក៏ beta agonist mimetic អាហ្នឹងពួក salbutamol ហ្នឹងឯងអញ្ចឹងយើងឲ្យពួក salbutamol គឺដើម្បីឲ្យវា muscle relaxation មកវិញការណីយើងឲ្យឲ្យវាអត់ improve យើងឲ្យពួក muscle relaxation muscle relax muscle anti muscle anti contraction muscle ចឹងឆ្នាំនេះដូចជួយពួកអាចប្រាត្រូខ្ជុំសូហ្វាតឬក៏យើងប្រើពួកម៉ាញ៉េស្យូមសូហ្វាតចឹងយើងធ្លាប់រៀនហើយម៉ាញ៉េស្យូមសូហ្វាតនៅព្រីអេក្លាំស៊ីគេប្រើដែរហ្នឹងកុំឲ្យស្បូនវាកធៈខ្លាំងពេកអាហ្នឹង smooth muscle relaxation ចឹងជា basic នៃការព្យាបាលគឺស្ថិតនៅកន្លែងហ្នឹងឲ្យសាប៊ុយតាមុលឲ្យ anti contraction muscle ហ្នឹងហើយមួយទៀតបន្ថយ inflammatory គេឲ្យអី consider the less steroid អញ្ចឹងអាហ្នឹងគាត់និយាយត្រួសត្រាសទេយ៉ាង basic នៃការព្យាបាលអញ្ចឹងរោគសញ្ញាវាអីខ្លះនៅពេលដែលវា symptom មកវានៅពេលដែលវា constrict អញ្ចឹងអញ្ចឹងទីទូទៅរោគសញ្ញារបស់វាវាចេញមកវាធ្វើឲ្យយើងក្អកអញ្ចឹងក្អកនៅក្នុងអាស្មាទីទូទៅក្អក dry cough ភាសាអីដូចខ្ញុំនិយាយអញ្ចឹងវាតាក់ទង smooth muscle ជុំវិញវាប្រឹងបិទកបិតសួតអញ្ចឹងសួតអាខាងក្នុងវាអត់អីទេមាន dyspnea អញ្ចឹង dyspnea ហត់ខ្លាំងនៅពេល expiration អញ្ចឹងមានថា prolong expiration ដកដង្ហើមអាពេលបញ្ចេញមកវិញវាអត់ចេញបានល្អទេហើយលឺ wheezing អញ្ចឹង wheezing នេះយើងស្ដាប់ទៅលឺដឹងហើយថារាស៊ី prolong ស្អីវាទូចអញ្ចឹងស្ដាប់ទៅវាលឺដូចហួចអញ្ចឹងមួយទៀត low air entry អញ្ចឹងឬក៏មាន vesicle នោះវាថយចុះហើយបើសិនជាយើងស្ដាប់ទៅលឺsilent chest គេថា silent chest ស្ដាប់ទៅអត់មានខ្យល់ចូលអីទាំងអស់អត់ឮស្អីទាំងអស់អញ្ចឹងគេថា silent chest is determinal sign ធម្មតាស្ដាប់ទៅសួតឬស្ដាប់មិនឮគេថាធម្មតាមែនទេអញ្ចឹងអាហ្នឹងអ្នកជំងឺចូលមកហត់ស្ដាប់អត់ឮអីអាហ្នឹងប្រយ័ត្នអាហ្នឹង determinal sign ក៏អត់សគ្រោះទេអាចគ្រោះថ្នាក់ដល់ជីវិតហើយនឹងមួយទៀតយើងឃើញមាន increase work of breathingចឹងអាចមានទីរ៉ាអង្កកូស្តាល់ស៊ូស្តូណាល់ស៊ុយស៊ូស្តាក់ណាល់ស្តាក់ណាល់ឆេអ៊ីនដ្រវិញឬក៏មាន nasal flaring អាហ្នឹងគេហៅ work increase in work of increasing អាហ្នឹងយើងនិយាយតាក់ទងហ្នឹង symptom របស់វាជាទូទៅគឺវាប៉ុណ្ណឹងចឹងវាអាចមាន fever មានអីអាហ្នឹងបើសិនជាវាមានដូចយើងនិយាយចឹងវាមាន reaction inflammation ចឹងហើយវីដេអូក្រោយខ្ញុំនឹងនិយាយតាក់ទងនឹង diagnostic testing ហើយនឹងយើងនិយាយតាក់ទង classification ហើយ treatment ចឹងសូមអរគុណ